ស្រីពុកម៉ែបងប្អូនថ្ងៃនេះចាស់លុយ20000ទិញបកងយកមកលេងហ្គេមជាមួយកូនថ្ងៃនេះឃើញតែបកងឃើញតែធំធំល្អណាស់ពុកម៉ែបងប្អូនមកទៅតំណងដល់ហើយខ្ញុំនឹងបកដាក់ឆៅដើម្បីជួយជាមួយទៅថៃកោះកងឲ្យកូនខ្ញុំទាំង3នាក់លេងហ្គេមខ្ញុំសូមចាំទស្សនាទាំងអស់គ្នាបងប្អូនណានេះឃើញទេបកហើយសក់បានប៉ុណ្ណឹង1គីឡូហើយឃើញថៃកោះកងក៏តំណងដែរបងប្អូនហើយកាលហ្នឹងប៉ាមានឆ្លែងមួយលេងមួយបងឯងទាំង3នាក់ណាបោះកណ្ដុងនឹងបានឈរអាចញ៉ាំកងនៅមួយហើយបើអ្នកណាបោះអត់បានទេគឺមានពេលញ៉ាំទេអូខេអូខេតាឥឡូវនេះប៉ាអ្នកណាឈ្នះក្នុងបោះមុនគេណា1 2 3អូខេចឹងតាម10គ្នាឥឡូវអ្នកឈ្នះហ្គេមយើងក៏បានចប់ដែរអរគុណបងប្អូនដែលបានទស្សនាអរគ្នាអរគុណច្រើន